សានរំភើបជំនួសក្មេងៗ៣នាក់ប្រណាំងកង់ដែលធ្វើឲ្យផ្ទុះការចាប់អារម្មណ៍ពេញបណ្ដាញសង្គម Facebook នៅពេលនេះបានចូលរៀននៅសាលាបែលធីដែលឥតគិតថ្លៃរហូតដល់ចប់នៅម៉ោងនេះបន្តិចនាថ្ងៃទី 16 ខែវិច្ឆិកាឆ្នាំ 2020 បើយោងទៅតាមរយៈគណនី Facebook ឧធីដាពៅដែលត្រូវជាភរិយាអាយអាដាមគូចម្រើន បានប្រាប់ដំណឹងដល់គូឲ្យចាប់អារម្មណ៍និងខ្ញុំផ្អើលជាខ្លាំងក្រោយដឹងថាក្មេងៗប្រណាំងកង់ដែលទទួលបានការចាប់អារម្មណ៍ខ្លាំងតាមបណ្ដាញសង្គម Facebook កាលពីពេលកន្លងទៅនេះនៅពេលនេះបានចូលរៀននៅសាលាបែលធីដែលឥតគិតថ្លៃរហូតដល់ចប់ហើយក្នុងនោះម្ចាស់គណនី Facebook នេះក៏បានបន្ថែមថាសូមថ្លែងអំណរគុណចំពោះលោកអុកញ៉ាលីឆេងសាលាបែលធីដែលបានរួមចំណែកជួយផ្ដល់អាហារូបករណ៍ដល់ក្មេងៗទាំងបីនាក់បានចូលរៀននៅសាលាបែលធីរហូតដល់បញ្ចប់ថ្នាក់ទី 12តាមបណ្ដាញនោះនៅពេលនេះត្រូវបានលោកបណ្ឌិតលីឆេងអគ្គនាយកសាលាបែលធីឲ្យមករៀននៅសាលារបស់លោកដោយឥតគិតថ្លៃរហូតដល់ចប់ហើយក៏សូមអរគុណដល់លោកស្រីឧធីដាពៅភរិយាអភិបាលខេត្តព្រះសីហនុដែលបានសួរពីបំណងក្មេងៗទាំងបីនាក់នេះហើយពួកគេថាចង់រៀននៅសាលាបែលធីភ្លាមៗនោះ លោកអភិបាលខេត្តគូចម្រើនបានតេតតឹងមកលោកបណ្ឌិតលីឆេងហើយក៏សម្រេចទទួលយកតែម្ដងរួមគ្នាដើម្បីធនធានសង្គមកម្ពុជាយើងចា៎នេះគឺជារឿងមួយដ៏រំភើបខ្លាំងមែនទែនដែលក្មេងៗ២នាក់ដែលជាអ្នកប្រណាំងកង់ហើយក៏បានផ្ទុះការចាប់អារម្មណ៍ពីមហាជននោះនៅពេលនេះគឺពួកគាត់បានចូលរៀននៅសាលាបែលធីហើយគឺដោយឥតគិតថ្លៃតែម្ដងរហូតដល់ចប់ថ្នាក់ទី 12 ចាំតើតើងទៅនឹងអត្ថបទនេះផងដែរខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូនអត្ថបទទី 2 តេតតើងទៅនឹងមុខដោយប៉ាប៉ាដោះហើយទើបកើតថ្ងៃមិនសោះអូនភៀលកូនស្រីពើអុកញ៉ាដូនឆាយប្រែធំលឿននិងសួយស្រស់ណាស់ដល់ថ្នាក់លោកអុកញ៉ាបានប្រាប់បែបនេះកាលពីថ្ងៃទី 26 ខែកក្កដាឆ្នាំ 2019ទើបតាមកន្លងផុតទៅថ្មីៗនេះមហាជនជាច្រើនពិតជាបានជ្រាបមកហើយថាដោយភរិយារបស់លោកអុកញ៉ាដូនឆាយ សម្រាប់បានកូនស្រីម្នាក់ទៀតហើយឈ្មោះដួងរាជនីគុជហៅអូនភីលនៅមន្ទីរពេទ្យមួយកន្លែងក្នុងប្រទេសសិង្ហបុរីនៅពេលបច្ចុប្បន្ននេះសរុបទាំងអស់លោកអុកញ៉ានិងភរិយាមានកូនទាំងអស់3ប្រុស២ស្រី១ខាន់ខឹងយូស្រាប់តែនៅមុននេះបន្តិចនាថ្ងៃទី 14 ខែវិច្ឆិកាឆ្នាំ 2020លោកអុកញ៉ាដួងឆាយបានបង្ហោះរូបភាពដ៏ស្រស់ស្អាតមួយសន្លឹកពីកូនស្រីរបស់ខ្លួនហើយបានលើកឡើងថាកូនស្រីពើខ្ញុំ ពាក់ស្បែកជើងរៀនដើរសប្បាយចិត្តណាស់រីករាយថ្ងៃចុងសប្តាហ៍ណាបាទពូមីងបងប្អូនទាំងអស់គ្នាសូមរក្សាគម្លាតសុវត្ថិភាពលាងដៃនិងអាល់កុលពាក់ម៉ាស់រស់នៅស្អាតអនាម័យល្អជៀសផុតពី កូវីដ-19បន្ទាប់ពីឃើញរូបភាពនេះភ្លាមធ្វើឲ្យแฟนៗជាច្រើនរបស់លោកអុកញ៉ាបានចូលទៅខមមិនថាមកកាត់ទៅរកប៉ាប៉ាមើលមកគួរឲ្យស្រឡាញ់ណាស់មើលគេសើចស្រស់ណាស់ឃើញទៅកើតថ្ងៃមុនសោះធំលឿនម្លេះក្មួយ នឹងនៅមានពាក្យសរសើរអូនភៀលជាច្រើនទៀតដែលមិនអាចរៀបរាប់ចាតទៅទៅនឹងអត្ថបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមគោរពលា